ប៉ុន្តែមួយជាតិមុននឹងវាសួយគាត់បន្តិចអត់ដែលបានធ្វើសលសោះម្លោះហើយអត់សូវមានមេត្តាអត់មានសិលនឹងខ្លួនស្រាប់តែកើតឡើងមកវាខ្មៅងីមកខ្មៅឲ្យកញ្ញាអេសប៉ុន្តែមានទ្រព្យសម្បត្តិនឹងច្រើននៅក្នុងស្រុកភូមិនោះវាមានសិទ្ធិមួយមានកូនកមុំស្អាតហូចស្អាតស្អាតយកតែមែនតែនកូនកមុំសិទ្ធិណានាទៅតដឹងក៏គេមិនឲ្យណានាទៅតដឹងក៏នាងនឹងមិនយកកូនសិទ្ធិកំឡោះកំឡោះប្រោះប្រោះស្អាតឲ្យច្លឹងច្លឹងទៅតដឹងគ្មានយកមួយទេឯនេះម្បានឯនោះម្បានស្រាប់តែសិទ្ធិខ្មៅមិញនឹងសាក់លបងព្រោះគេតដឹងបានទុកឲ្យអញទៅម្ដងអូស្អាតប្រហែលអញគេមិនឲ្យផងប្រហែលឯងណាគេឲ្យខ្មៅគេញេះចេះនោះមានណាគេឲ្យទេហើយវាមិនទៀងទេស៊ីសងសាក់មើលក៏ទៅសាក់មើលទៅអាចិត្តនឹងវាធ្លាប់អនុមោទនាកថាគេធ្លាប់ទុនទូនឹងវាធ្វើឲ្យចិត្តគេនឹងទុនដល់ទៅតដឹងគេឲ្យមែនរៀបការជាមួយគ្នាទៅញោមមកដូចក្អែកពំពងមួនចឹងបានគេថាមួយគូគូឲ្យឌីកូនតៅវៅមួយសមួយខ្មៅមួយទៀបមួយខ្ពស់អាកូនកំមុំសដូចទៀបអាប់សអាកូនកំឡោះហើយនេះខ្មៅមើលតែក្អែកហើយរៀបការជាមួយគ្នាវាសមអូយសមមើលទៅនឹងដូចអីទេរៀបការហើយទៅគេនៅសុខសប្បាយស្រួលអាពួកកូនសេដ្ឋីកំឡោះកំឡោះអ្នកដែលគេមានទ្រព្យច្រើននោះគឺចំណែនឈ្នាននេះគឺខឹងហ្មងស្អីអាខ្មៅកញេះហ្នឹងឯងក៏ចំណាប់ដែរតែដឹងប្រពន្ធស្អាតបានវាគួរតែបានអញណាវាសមជាងទៅបានឯអាខ្មៅហ្នឹងហើយចង់ឈ្នះអញមិនអីទេជាមើលអញរមមសោបាយឈ្នាននេះហែឲ្យវាខ្ទេចខ្ទីហ្មងបំផ្លាញអាហ្នឹងម្ដងមើលវាដល់វគ្គចំណែនឈ្នាននេះម្ដងហើយបណ្ឌិតបុរាណគេថាអ្នកមានបុណ្យតិចទៅឈ្នាននេះអ្នកមានបុណ្យច្រើនដូចបាទកាមបជ្រះខ្យល់អ្នកអត់ធ្វើកឋិនទៅឈ្នាននេះគេអ្នកមានកឋិនដូចបាទកាមបជ្រះខ្យល់រងទុកទោសមកខ្លួនឯងបើអ្នកជេរបចោគេដាក់ទំនាយផ្ដាសាគេបើហាអញ្ចឹងញោមញោមជេរផ្ដាសាគេប្រយ័ត្នដែរទៅជេរទៅតែគេមិនទទួលយកវាផ្លាតមកយើងវិញដោយថាជាងអល់គេដៃមួយអាមរៀម4លួចជាងអល់ខ្លួនឯងហើយដូច្នេះពួកអស់នឹងវារមសយោបាយទៅផ្ចាញ់ផ្ចាលសិទ្ធិខ្មៅនឹងតែម្ងឥឡូវចាំមើលអ្នកអត់កឋិនទៅផ្ចាញ់ផ្ចាលអ្នកកឋិនស្រាប់តែទៅបញ្ញុះជាមួយលោកសិទ្ធិថានៅលោកសិទ្ធិលោកឯងតិចទៀតជាប់គុកហើយហេមិនកូនប្រសាលោកឯងនឹងចោលប្លន់គេទេអាគាត់នឹងពីមុនមកចោលប្លន់គេតាហើយដល់តែឃើញមានទ្រព្យសម្បត្តិច្រើនលើកកូនកំមុំឲ្យគេឥឡូវគេកំពុងតាមចាប់ហើយតែគេរកឃើញគេចាប់បានជាប់គុកតែងោះគ្នានឹងទាំងលោកសេដ្ឋីទាំងកូនប្រសាហ្នឹងសេដ្ឋីឮចឹងភ័យហ្មងអាអញមិនដឹងឃើញទៅវាមានស្មានថាវាអីវាចោលទេចុងហីចោលតាឥឡូវគិតមិនណែខ្ញុំមានមធ្យោបាយលោកសេដ្ឋីបើប្រគល់ឲ្យខ្ញុំចាត់ការណាខ្ញុំចាប់អាកូនប្រុសហ្នឹងយកទៅក្នុងព្រៃបាត់ចាត់ការចោលទៅទ្រព្យសម្បត្តិវានៅលើកណ្ដាប់ដៃលោកសេដ្ឋីទាំងអស់ធ្វើចឹងល្អអើព្រោះចឹងល្អបើចឹងយើងយល់ព្រមឯងធ្វើចោះបើដៃឲ្យគេចាប់ការកូនប្រសាឯងទៅហើយអាពួកដៃដល់វាមកចាប់កូនប្រុសនឹងយកទៅព្រៃយកទៅបង្អត់បាយបំបោបង់ក្នុងព្រៃមហាវណ្ណឯណោះរួចដោយសង្ឃឹមថាតិនតិចទៀតពួកតាពួកខ្លាពួកតោអីមកស៊ីខ្ទេចហើយដាក់បោះចោលក្នុងព្រៃហើយត្រឡប់មកផ្ទះវិញវាទៅណារួចតែប៉ុណ្ណឹងស្លាប់ហើយក្រនតពួកនឹងត្រឡប់មកវិញភ្លាមបរោះនោះទេវតាចេញមកផ្លែត
ទេវតាចេញមកបង្ហាញខ្លួនឲ្យលន់សួរថាណែណែឯងយើងធ្លាប់ធ្វើកឋិនជាមួយគ្នាពីជាតិមុនហើយណែឯងទៅរកទទួលទានទីណាយើងតាមជួយថែរក្សាការពៀនណែឯងជួយណែឯងឲ្យបានទ្រព្យសម្បត្តិច្រើនហើយឥឡូវណែឯងអស់ទ្រព្យសម្បត្តិហើយឯងមើលមករកយើងឲ្យជួយទៀតឬក៏អ្មិចហ្នឹងស្រាប់តែបរោះនឹងប្រាប់ថាខ្ញុំមិនមែនអស់ទ្រព្យសម្បត្តិមករកលោកឲ្យជួយទេគេចាប់ខ្ញុំយកមកសម្លាប់ចោលហើយតើអើខ្ញុំដឹងហ៎មិនអីទេចាំខ្ញុំជួយពួកនេះវាគ្មានបានធ្វើបន់កឋិនអីទេវាតាមឈ្នានេះយើងអ្នកបន់ទៀនពួកគេនឹងគេបានទ្រព្យសម្បត្តិដោយសារបន់អីផ្សេងសល់ចំហាយបន់ពីមុនមកទេប៉ុន្តែឥឡូវមិនបានដាំពូជបន់បន្ថែមទៀតមកដាំពូជបាបម្ដងឥឡូវពួកគេដាំពូជបាបហើយមិនអីចាំខ្ញុំជួយទេវតាក៏និមិត្តជាវិមានមួយយកបរោះនឹងដាក់ក្នុងវិមាននឹងហើយឲ្យបាយទឹកនំចំណីហូបហូបរួចហើយទេវតាយកថ្នាំទឹកមកប្រាប់ថាណែថ្នាំនេះថ្នាំទឹកអានេះបរិភោគទៅកើតជាសត្វកុកហើយអានេះទៅហ៊ានបរិភោគទៅកើតជាជំងឺអស់អានេះបរិភោគទៅជាជំងឺហើយអានេះបរិភោគទៅនឹងបានលៀបយោសហើយអានេះបរិភោគទៅនឹងធ្វើឲ្យមានពណ៌សម្បល់ស្អាតថាចឹងហើយក៏បេះអាពណ៌សម្បល់ស្អាតនឹងឲ្យហូបបរោះនឹងក៏ហូបអានឹងទៅថ្នាំនឹងពិសេសណាស់ប៉ាកែណាស់ប៉ុន្តែមាននៅទេវតាទេយើងគ្មានទេទៅដើររត់ទិញតាមប៉ាម៉ាស៊ីអីអត់មានលក់ទេថ្នាំនឹងមាននៅទេវតាក្នុងរឿងនោះទេព្រោះរិទ្ធរបស់ទេវតាហើយបរោះនឹងហូបអាថ្នាំធ្វើឲ្យពណ៌សម្បល់ស្អាតហូបទៅមួយផ្លែតស្រាប់តែក្តៅពោះឈឹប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 ដូរពណ៌ដូរសម្បល់នឹងស្អាតភ្លាមញោមមកនិយាយពីស្អាតមហាសែនស្អាតស្អាតយកតែមែនតែនស្អាតហ្មងហើយទេវតាបេះអាថ្នាំនេះមួយទៀតថានេះហូបទៅកើតជាស្វាតរណាហ៊ានហូបកើតជាស្វាអញ្ចឹងបានថាថ្នាំនឹងអត់មានលក់តាមប៉ាម៉ាស៊ីទេណាមានតែទេវតាទេអត់មានទេវតាក្នុងរឿងនោះហើយក៏បេះអាហូបទៅកើតជាស្វានឹងមកក្តាប់ឲ្យណេះណែឯងកាន់ទុកសម្រាប់ការពារខ្លួនបើណាចង់ឈ្នានេះចង់ព្យាបាទចង់បៀតបៀនអីអាចការពារខ្លួនបានក៏បានថ្នាំនឹងដាក់ជាប់ខ្លួនយកមកយប់ស្ងាត់ទេវតាហោះកដៀតគាត់មកដល់មកញោមកដៀតយកមកដល់ដាក់នឹងផ្ទះសិទ្ធិដាក់ប៉ុកហើយទៅវិញបាត់អីនេះមកដល់ផ្ទះខ្លួនឯងហើយទៅឡើងគោះទ្វារប្រពន្ធគោះទ្វារបន្ទប់ប្រពន្ធនឹងថាឲ្យបើកទ្វារប្តីត្រឡប់មកវិញហើយប្រពន្ធកំពុងអត់ដេកយំថាណែឯងមិនមែនប្តីខ្ញុំទេណែឯងចាប់ប្តីខ្ញុំយកទៅសម្លាប់ចោលហើយណែឯងចង់មកធ្វើបាបខ្ញុំទៀតអីខ្ញុំមិនសក់ចិត្តទេខ្ញុំមិនជឿណែឯងទេថាមែនទេខ្ញុំនឹងប្តីណាប្តីនេះរស់ហើយមកវិញថាខ្ញុំមិនជឿទេណែឯងយកប្តីខ្ញុំទៅសម្លាប់ចោលហើយណែឯងចង់មកធ្វើបាបខ្ញុំអំបោចុះអំបោឡើងគេអត់ព្រមបើកទ្វារថ្ងៃរះបដោយមកយប់អត់បានចូលអីបន្តិចប្រពន្ធថ្ងៃរះភ្លឺច្បាស់មកលួចមើលតាមបន្លោះទ្វារឃើញមុខស្អាតហ៎ណែឯងមិនមែនប្តីខ្ញុំទេប្តីខ្ញុំខ្មៅណែឯងមុខស្អាតសស្អាតចឹងមិនមែនប្តីខ្ញុំទេថាប្តីហើយបើកទ្វារមើលប្តីមែនហើយក៏ស្អាតជាងមុនម្លេះផ្អើលមនុស្សមកមើលហើយក៏គ្រឹកតែហ្មងញោមមនុស្សមកមើលក៏គ្រឹកពេញនឹងផ្អើលគេចង់ដឹងថាគាត់ស្អាតកម្រិតណាផ្អើលផ្អើលល្បីទៅដល់អ្នកដែលចាប់គេយកទៅសម្លាប់ចោលហ្នឹងអ្នកដែលចាប់គេទៅសម្លាប់ចោលក៏នឹកនិយាយគ្នាថាណែអាមួយដែលយើងយកទៅសម្លាប់ចោលក្នុងព្រៃឥឡូវលឺថាវាមកវិញស្អាតជាងមុនណាអះស្អាតជាងមុនមែនទេអញចង់ដឹងតោះអញក៏ចង់ដឹងដែរទៅមើល
នាំគ្នាមកលបមើលឈរពីក្រោយខ្នងក្រុមមនុស្សដែលគេកំពុងមើលស្រាប់តែមើលទៅយីស្អាតរបស់វាមែនណាវាធ្វើម៉េចបានស្អាតម្ល៉េះអញ្ចឹងទៅចុះទៅចិត្តខ្សឹបណែសំឡាញ់អង្កាលយើងយកឯងទៅចោលក្នុងព្រៃឯងខ្មៅកញ្ញេះហើយឥឡូវឯងអត់ស្លាប់ទេឯងនៅរស់ហើយត្រឡប់មកវិញស្អាតជាងមុនហើយម៉េចបានជាស្អាតជាងមុនអញ្ចឹងហ៎បរោះនោះថាសំឡាញ់ហើយណែឯងយកទៅបំបោបងក្នុងព្រៃអត់បាយអត់ចំណីអាហារគ្នានឹងវាឃ្លានពេកចេះតែដើរបេះស្លឹកឈើមើមឈើហូបចុះហូបឡើងទៅស្រាប់តែវាចំថ្នាំទឹកទៅឯងចំថ្នាំទឹកទៅស្រាប់តែស្អាតអញ្ចឹងទៅអូក្នុងព្រៃមានថ្នាំទឹកអញ្ចឹងផងយីពិសេសម៉េះអូនិយាយអញ្ចឹងណាឯងមានដោយអាថ្នាំនឹងមកខ្លះឲ្យអត់បរោះនឹងថានេះមានដោយខ្លះមកដែរតាក្រាន់តែប៉ុណ្ណឹងតដើមគ្នាប្រាវភ្លាមត្មងហេតុតែចង់ស្អាតមានទុកយូរអីហេឲ្យខ្ញុំមកម៉ាត់ផងឲ្យខ្ញុំមកម៉ាត់ផងអីលោកសេដ្ឋីឯណោះចាស់ហើយនឹងឪពុកក្មេកនឹងចង់ស្អាតគេដែរអើខ្ញុំមកដុំដែរខ្ញុំមកដុំដែរយកបានមកដុំគេដែរញោមឲ្យហេតុតែចង់ស្អាតអត់ទុកយូរដាក់ក្នុងមាត់ផ្លប់តាពីគ្រូបគ្រូបខំលេបឲ្យវាលឿនឆាប់ស្អាតបានទៅមកសន្ធុះប្រហែល 5-6 នាទីស្រាប់តែក្តៅពោះឆេវឆេវពុតខ្លួនចុះពុតខ្លួនឡើងចេញរោមចេញកតុយមកលោតព្រៀតកើតទៅជាស្វាទាំងអស់ដោយសាររិទ្ធទេវតាដែលបុរាណថាទេវតាបរាមុខទេវតាដាក់ប្រដាសាឲ្យនោះណាដាក់ទៅទៅជាស្វាទាំងអស់តែគ្នាមួយផ្លែតនឹងទៅលោតឲ្យលវៀមពេញនឹងបរោះនោះងើបឈរប្រាប់អ្នកទាំងអស់គ្នាថាណែអ្នកទាំងអស់គ្នានេះហើយជាកម្មផលដែលគេខំប្រព្រឹត្តពួកយើងគេយើងធ្វើអំពើបន់ពួកនេះតាមចំណែននិន្ទាឈ្នេះនេះយើងធ្វើបាបចង់បានទ្រព្យសម្បត្តិចំណែនជាមួយនឹងយើងឥឡូវគេធ្វើអំពើអាក្រក់ទីនេះទេវតាបរាមុខគេឲ្យខ្លាយទៅជាស្វាអស់ហើយដូច្នេះអ្នកទាំងអស់គ្នាកុំធ្វើអំពើអាក្រក់គេមិនទទួលយកទេនឹងបានមកខ្លួនឯងអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាអើយចាប់ស្វានៅយន្តចោលក្នុងព្រៃមហាវ័នប្រជាជនងើបឡើងព្រូថាកុំទុកវាឲ្យខូចសង្គមយើងទុកវានៅចំណែនឈ្នេះនេះជាងខូចគេយកវាទៅចោលក្នុងព្រៃចាប់អាស្វានៅយន្តទៅបោះកុំឲ្យខូចភូមិស្រុកគេក៏យកទៅបោះក្នុងព្រៃអស់នៅក្នុងព្រៃមហាយោបើចង់ទៅហើយញោមមើលកដែរនឹងហើយអ្នកតាមចំណែនតាមនិន្ទាតាមឈ្នេះនេះគេអ្នកធ្វើបុណ្យទីបំផុតដូចបាចអង្កាមបជ្រះខ្យល់មែនហើយចឹងយើងឃើញហើយក្នុងរឿងហ្នឹងអ្នកដឹកនាំគេក៏យើងឃើញអ្នកជ្រះថ្លាចូលអបអសាទរជាមួយគេក៏យើងឃើញម្ចាស់កឋិនក៏យើងឃើញអ្នកដែលរិះគន់គេស្ដីឲ្យគេក៏យើងឃើញហើយអ្នកដែលចំណែនឈ្នេះនេះនិន្ទាគេក៏យើងឃើញបានអានិសង្ឃប្លែកប្លែកគ្នាទៅតាមប្រភេទរបស់គាត់ទៅចែភិក្ខុសង្ឃស្ដាប់ធម៌ក្នុងទីនោះជ្រះថ្លាមហាជ្រះថ្លាពុនពេជ្រព្រះអង្គក៏បានបញ្ចប់ពធទេសនាព្រះអង្គបានបញ្ជាក់ថាយេនកេនចេតិវេនវាមនុស្សសេនវាបញ្ចណังសហធម្មកានังអញ្ញតរังទេនេនតនังវត្តតិធម្មនាលភិក្ខុទាំងឡាយកថានេះមិនថាតែក្រហាស់ទេទេវតាក៏អាចធ្វើបានសហធម្មិកទាំង5ក៏អាចធ្វើបានភិក្ខុសង្ឃសាមណេរក៏អាចធ្វើបានដែរប៉ុន្តែកុំធ្វើឲ្យក្រាលក្រងខ្លួនឯងធ្វើទៅវត្តដតីក៏បានដែរអញ្ចឹងម្ចាស់កឋិនមិនមែនតែកុហកទេប្រសងក៏អាចធ្វើម្ចាស់កឋិនបានដែរឲ្យតែធ្វើទៅវត្តផ្សេងស្រាប់តែពនិរតៈថែកំពុងតកងស្ដាប់ធម៌នៅទីនឹងដែរងើបផ្លែតម្រងញោមឡើងវឹងទៅផ្ទះទៅដល់ផ្ទះក៏ទៅប្របួលញោមញាតប្របួលញោមនៅឯផ្ទះឯណោះថាតោះញោមទៅធ្វើបុណ្យកឋិនជាមួយអាត្មាប្របួលញោមទៅធ្វើបុណ្យទៅ
ដល់ប្របួលញោមទៅធ្វើបុណ្យវត្តមួយនោះអត់ទាន់មានកឋិនញោមនោះក៏យល់ព្រមទៅប្របួលញាតិនឹងនាំគ្នាទៅធ្វើកឋិនបានចប់សពគ្រប់ហែទៅវេប្រគេនប្រសងក្នុងវត្តមួយទៀតឯណោះហើយញោមញាតិពុទ្ធបរិស័ទទាំងឡាយដូច្នេះភិក្ខុសង្ឃក្រាលក្រមកឋិននោះចប់គេនាំគ្នាទៅសើគេនាំគ្នាសប្បាយរំភើបរីករាយគេទៅសើថាអោបនិរតៈថៃឆ្លាតណាស់ខាងប្រសង់ដឹកនាំគេធ្វើកឋិនមុនគេអ៊ីខាងប្រសង់មានបនិរតៈថៃដឹកនាំធ្វើកឋិនមុនគេបានបនបានអានិសង្ឃច្រើនណាស់បនិរតៈថៃឆ្លាតមែនគេកំពុងតែតសើអញ្ចឹងពពុតសំដែងទៀតហើយពពុតលើកឡើងថាមនិរភិក្ខុទាំងឡាយកាលជាតិមុននោះតថាគតកើតជាស្ដេចមួយអង្គហើយក្នុងសាសនាពពុតពនាមកោដាញ់ដែលក្នុងមកັບនោះជាពពុតមានត្រាស់តែមួយអង្គគត់ណាញោមណែអញ្ចឹងព្រះអង្គត្រាស់តែមួយអង្គគត់ហើយដល់លពីលនោះសម័យកាលចេញវសារួចទៅពពុតណែសាមណគោដំយើងកើតជាស្ដេចក្នុងសម័យកាលនោះក៏រៀបចំធ្វើសម្ពុតកឋិនរួចរៀបចំពីវាំងនឹងទៅដល់កន្លែងព្រះអង្គចាំវសាតុបតែងទង់តាមផ្លូវយ៉ាងព្រោងព្រាតហើយដូច្នេះទៅហែកឋិននោះយទវេប្រគិនប្រសងគង់ចាំព្រះវសាមានពពុតកោដាញ់ជាប្រធានភិក្ខុសង្ឃរៀបចំក្រាលក្រងរួចចប់សពគ្រប់ហើយក្នុងសម័យកាលនោះព្រះអង្គជ្រះថ្លារីករាយត្រេកអរនឹងបុណ្យកឋិននោះណាស់រួមនឹងបរិវារស្រាប់តែអស់អាយុពីមនុស្សនេះទៅបានទៅកើតក្នុងឋានសួគ៌អស់កាលយូរចុះត្រឡប់មកមនុស្សទៅវិញទៅមកចុងក្រោយបានកើតជាស្ដេចមានឈ្មោះថាព្រះបរមចក្រពត្រាធិរាជមានអំណាចគ្រប់គ្រងលើនគរទាំងឡាយដ៏ច្រើនថាអានិសង្ឃដែលកើតជាស្ដេចចក្រពត្តមានលៀបមានយសមានស័ក្តិគេស្រឡាញ់គេចូលចិត្តមានឫទ្ធិមានអំណាចនេះដោយសារអានិសង្ឃកឋិនណាភិក្ខុសង្ឃទាំងឡាយដូច្នេះទៅភិក្ខុសង្ឃក៏ជ្រះថ្លារឿងនឹងអញ្ចឹងទៅណែអញ្ចឹងហើយស្រាប់តែមនុស្សម្នាឮអញ្ចឹងក៏នាំគ្នាធ្វើកឋិនតមកវត្តផ្សេងផ្សេងទៀតហើយថាចំណែកយើងម្ចាស់កឋិនចុះយើងបានស្ដាប់យើងបានឮយើងបានបាត់ឆ្ងល់ឲ្យចុះអ្នកដែលគ្នាមានតសាដក1មានតសពុតងូត1មានតស្បង1ឬក៏មានតលុយកាក់យកមកចូលនោះតើបានចំណែកបន់ចំណែកអានិសង្ឃយ៉ាងណាដែររឿងនេះក៏សុំនិទានពីរឿងអ្នកដែលចូលរួមជាមួយកឋិននឹងគេនឹងមួយញោមក្នុងសាសនាព្រះសមណគោតមបរមសម្ពុតយើងនេះមានបថេរៈមួយអង្គជាទុតិយសាវកព្រានាមព្រះមហាមោគលានដែលលោកជាអ្នកកំពូលខាងបរិបូរដោយរិទ្ធនៅពេលឆាន់ចង្ហាន់ហើយលោកតែងតែធ្វើដំណើរហោះសៀនទៅជួបទេវតាទាំងឡាយតាមឋាននិឋាននោះពេលមួយនោះលោកបានទៅឋានសួគ៌ក៏ស្រាប់តែជួបទេវបុត្រមួយមានរូបឆោមលោមពណ៌ល្អវិស័យស្អាតណាស់ក៏សួរទៅទេវបុត្រនោះថាមនាលទេវបុត្រអ្នកមានរូបឆោមលោមពណ៌ល្អវិស័យអាស្រ័យដោយសម្បត្តិទឹកយ៉ាងនេះតើអ្នកកាលនៅជាមនុស្សបានបំពេញបុញ្ញកម្មដូចម្តេចខ្លះបានជាកើតក្នុងទេវតាមានរយៈស្មីមានពលឺដរងរូចបែបនេះអ្នកចូលស្រដីមកចោះបរោះនោះបានក្រាបទូលព្រះមហាមោគលានថាបបិទ្ធព្រះមហាមោគលានដោយចម្រើនណោយកាលខ្ញុំព្រះអង្គនៅជាមនុស្សក្នុងសាសនាពុទ្ធកាសបៈខ្ញុំព្រះអង្គបានចូលរួមកឋិនជាមួយគេបានជាកើតឡើងមកមានរូបឆោមលោមពណ៌បានក្នុងកាលនេះជាទេវបុត្រអញ្ចឹងទៅមោគលានក៏សួរនាំថាអ្នកចូលរៀបរាប់មកមើលកាលកើតក្នុងសម័យពុទ្ធកាសបៈអ្នកចូលរួមបន់កឋិនគេនោះតើមានរឿងយ៉ាងណាខ្លះបានបរោះនឹងនិទានឲ្យស្ដាប់បរោះទេវបុត្រនឹងណាញោមនិទានឲ្យស្ដាប់ហើយញោមញាតស្ដាប់ឲ្យអត់បើស្ដាប់អាត្មានិទានបន្តទៀតហើយបើមិនស្ដាប់ទេល្មមចប់ដែរអឺ
ពបើដូច្នេះរឿងរ៉ាវនេះអញ្ចេះបរិសនោះនិទានថាក្នុងសម័យកាលព្រះសម្មាសម្ពុទ្ធពនាមកស្សបៈគាត់បានកើតក្នុងកំណើតតកូលក្រខ្សត់មួយស្រាប់តែឪពុកម្ដាយស្លាប់ចោលអស់ហលីងគាត់អត់មានទ្រព្យសម្បត្តិហើយគាត់ក្រលំបាកចំណេះវិជ្ជាក៏គ្មានទៀតសម័យកាលនោះព្រះជាក្រុងព្រានណស័យសោរាជសម្បត្តិហើយគាត់នឹងឯងក៏ម្ដាយឪពុកស្លាប់ចោលហើយក៏ដើរអនាថាម្នាក់ឯងក៏ធ្វើដំណើរទៅជួបធម្មសរីមហាសេដ្ឋីសុំស៊ីឈ្នួលលោកសេដ្ឋីជួលបំរើកិច្ចការងារលោកសេដ្ឋីគ្រាន់នឹងបានប្រាក់កម្រៃចិញ្ចឹមខ្លួនសេដ្ឋីក៏សួរថាណែឯងចេះអីខ្លះថាខ្ញុំអត់មានចំណេះអីទេលោកអើយខ្ញុំក្រឪពុកម្ដាយស្លាប់ចោលអស់ទៀតអត់មានចំណេះនៅក្នុងខ្លួនសោះសេដ្ឋីថាបើអញ្ចឹងណែឯងចាំស្មៅឲ្យខ្ញុំណាយាមស្មៅឲ្យខ្ញុំខ្ញុំឲ្យប្រាក់ខែគឺមួយថ្ងៃបាយមួយឆ្នាំសុខចិត្តអីអត់បរិរណិតថាអញ្ចឹងក៏យកដែរវាអត់មានចំណេះអីគ្មានលុយទេឲ្យបាយមួយថ្ងៃមួយឆ្នាំក៏យកដែរធ្វើការចាំស្មៅរក្សាស្មៅឲ្យសេដ្ឋីបានគាត់នឹងមានឈ្មោះថាតិនបាលព្រះថាអ្នករក្សាស្មៅបានបាយមួយថ្ងៃមួយឆ្នាំអង្គុយគិតអញជាតិនឹងអាភ័ពខុសគេគិតមើលទៅប្រហែលជាមកពីអញមិនដែលបានធ្វើបុណ្យពីមុនមកអស់អង្គគេជួបជុំម៉ែឪបងប្អូនកូនចៅមានទ្រព្យសម្បត្តិអញក៏ព្រាតែម្នាក់ឯងហើយអត់មានចំណេះទៀតប្រកាសហើយមកពីមុនមកអញមិនបានធ្វើបុណ្យអីអង្គឥឡូវបាយមួយឆ្នាំហ្នឹងបើឃើញលោកបិណ្ឌបាតបើឃើញអ្នកស្មោមកំសត់ទុរគតអ្នកសុំទានអញនឹងចែកឲ្យដើម្បីយកបុណ្យណាគិតធ្វើអញ្ចឹងចាប់ផ្ដើមសាងសេចក្តីល្អស្រាប់តែអដូវកាលចេញវស្សានេះមកដល់ឃើញផ្ទះលោកសេដ្ឋីមនុស្សអ៊ូអែគេរៀបចំគាត់ឆ្ងល់ទៅសួរលោកសេដ្ឋីហើយលោកសេដ្ឋីគេធ្វើស្អីគេនោះសេដ្ឋីថាគេកំពុងតែរៀបចំស្បង់ស្បាយត្រៃជាពោះធ្វើបន់កឋិនហាកឋិននោះស្អីគេលោកសេដ្ឋីកឋិននឹងបន់ហើយបន់នឹងអាម៉េចបន់កឋិននឹងយើងធ្វើទៅបានពូជឲ្យកើតជាមនុស្សឲ្យកើតជាទេវតាមានរូបក៏ស្រស់ស្អាតមានគ្រឿងអលង្ការមានទ្រព្យសម្បត្តិច្រើនមានលៀបមានយសជាសេដ្ឋីមានតំណៈមានតំណែងអញ្ចឹងហ្នឹងណាអូអញ្ចឹងហ៎មិនប៉ុណ្ណឹងទេមានបរិវារមានចំណេះចេះដឹងឆ្លៀវឆ្លាមមិនពីការមិនពីរីអីទៀតនោះអូអញ្ចឹងខ្ញុំជាតិនឹងក្រអភ័ពកំសត់ប្រហែលជាមកពីជាតិមុនអត់ដែលបានធ្វើកឋិននេះមែនទេលោកសេដ្ឋីអើប្រហែលជាចង់មែននោះអញ្ចឹងលោកសេដ្ឋីខ្ញុំចង់ចូលធ្វើជាមួយលោកផងបានទេមានអីបានតើបានណាបើបានអណាខ្ញុំចូលជាមួយលោកសេដ្ឋីដែរមកដល់ផ្ទះវិញគិតអញនឹងបានអីចូលវាអត់មានលុយសពុតមានតែមួយហើយបើយកសពុតនឹងទៅចូលអត់អីស្លៀកអត់កើតទេខណៈចិត្តទី2ថាទ្រព្យសម្បត្តិរបស់អញល្អមានសពុតមួយនឹងបើអញយកទៅចូលបានបើអញមិនយកទៅចូលអញអត់បានធ្វើកឋិនទេហើយបើអញបានធ្វើកឋិនទេផុតហើយចិត្តកំណាញ់ចេញមកទុបណែលុយមិនងាយរកបានណែធ្វើកឋិនធ្វើបន់ខ្វះអស់ទៅបានអីស្លៀកទុកស្លៀកទៅល្អជាងហេះកុំនឹកឃើញខណៈចិត្តទី3ហីកឋិនមានពេលមានវេលាបើអញមិនយកសពុតនឹងទៅចូលតើអញបានអីចូលណាហើយបើຕົកអញຕົកសពុតនឹងក៏អញវាគ្មានមានទៅណារួចដែរវានៅតែក្របើអញ្ចឹងវាក្រទៅហើយឲ្យវាទល់ក្របតែមកទៅធ្វើឲ្យកើតតែមកណាកុំឲ្យអនាគតទៅវាក្រទៀតដោះអាសពុតនឹងយកទៅបោកទឹកឲ្យស្អាតវាទៅចូលជាមួយលោកសេដ្ឋីថាគ្រប់អស់ហើយគ្រប់អស់ហើយស្បង់ជាពោអត់ខ្វះសពុតអត់ខ្វះអឺអញ្ចឹងខ្ញុំបានអីចូលសេដ្ឋីនឹកថាអាផ្លេចតែចេះអត់មានចេះអូអញ្ចឹងទុកឲ្យខ្ញុំចេញចេះខ្ញុំយកសពុតទៅលក់តែចេះយកសពុតទៅដាក់លក់ឲ្យផ្សារ
នៅតែ7ថ្ងៃទៀតដល់ថ្ងៃធ្វើបុណ្យហើយដាក់សម្ពុតអង្គុយលក់ខ្មោចមាននរណាទិញមួយដោយកណាត់កតបជូតអានៀបខ្ញុំអាគេមិនទិញហើយគេចំអកឲ្យទៀតលក់ស្អីអាកណាត់ចឹងអាណាគេទិញមួយចំអកមួយចំអកហើយអាខ្លួនឯងលក់នឹងលក់សម្ពុតប៉ុន្តែខ្ទាស់ស្លឹកឈើអង្គុយបាត់បាំងខ្លួនហើយដូច្នេះគេចំអកឲ្យគាត់ថាណែខ្ញុំស្លៀកស្លឹកឈើទៅមួយរយៈហ្នឹងឯងតទៅមុខខ្ញុំនឹងស្លៀកស្លឹកឈើហើយណាខ្ញុំស្លៀកស្អាតជាងលោកទៀតហើយវាគ្មានអាខ្មេះទេអាលក់មិនដាច់អង្គុយលក់ចុះឡើងចុះឡើងបានមានយាយម្នាក់មកទិញទៅបានលុយបានលុយហើយអរណាស់ទៅទិញចេះយកទៅចូលដេសម្ពុតកឋិនដល់ថ្ងៃហែកឋិនគេហូលប្រមងចងក្បិនហែកឋិនយ៉ាងសង្ហាឯងនេះម្ចាស់កឋិនមួយគេដែរអត់មានអីស្លៀកខ្ទាស់ស្លឹកឈើស្លៀកសំនាងហើយណាញោមចេះស្លឹកឈើអត់សំមោចបើមានសំមោចមានក្រងមានកតិចអាលតែមួយពីរមិនបាច់ទេលូតលឿនជាងចាយ៉ាំទៀតខុសជាងវាក់បាត់ហើយដល់ពេលហែកឋិនទៅមនុស្សវាល្អមើលវាដូចអាដេញអ្នកម្ចាស់កឋិននឹងរំចាយ៉ាំដែរដល់ស្លៀកស្លឹកឈើហែកឋិនគេទៅតាមមើលទាំងក្មេងទាំងចាស់ឲ្យព្រៀតមិនមែនផ្អើលទៅមនុស្សផ្អើលទាំងទេវតាទេវតាក៏ជួយមើលអីជ្រះថ្លាអីក៏យ៉ាងហ្នឹងលោកអើយស្លៀកស្លឹកឈើហែកឋិនដល់លវេកឋិនថ្វាយព្រះអង្គថ្វាយប្រសងចប់សពគ្រប់ទេវតានឹងវត្តនៅមិនស្ងៀមឲ្យពោសាធុឲ្យចេញសំឡេងហ្មងចេញមកសាធុឲ្យទៅហឹងពេញវត្តទេវតានៅវាំងឬក៏ស្រែកឲ្យពោសັບសាធុការទេវតាលើអាកាសស្រែកទេវតានៅឋានលើស្រែកឲ្យពោទៅហឹងពេញមេឃស្រាប់តែព្រះជាឆ្ងល់ហ្មងសំឡេងស្អីចេះលោកឲ្យសំឡេងស្អីចេះហៅហោរាមកទាយហោរាមនឹងទាយថាម៉េចទេលោកឲ្យគូកវិះគូកវិះយកដីសយកក្តារមកគូរាប់ដៃរាប់ជើងមិនដឹងថាម៉េចទេនេះព្រះអង្គអើយបែបជាងរៃហើយព្រះអង្គតលដុតសត្វបូជាយ៉ាញ់មើលទៅកុំឲ្យវាគ្រោះថ្នាក់ដល់នគរដល់អគ្គមហេសីដុតសត្វទាំងរស់បូជាយ៉ាញ់ទៅព្រះអង្គទេវតានឹងកពូលស្វេតឆ័ត្រនឹកឃើញថាទេវតាហោនេះទាយតែប្រេះតែប្រដាស់គ្មានត្រូវអីបន្តិចសោះក៏ងាកបង្ហាញខ្លួនមកទូលស្ដេចថាពរាជាអត់មានរឿងជាងរៃទេណតណ្ណបាលធ្វើកឋិនអស់ចាជាងគេមកពិភពលោកវាមិនដែលមានទេមានតែមួយស្លៀកស្លឹកឈើហែកឋិនណោះអញ្ចឹងទេវតាចម្លែកពេកនឹងឲ្យពរទៅហើយរឿងហ្នឹងមកតែល្បីក្នុងអនាគតទៅប្រសងយកមកទេសនានិយាយដើមឥឡូវនិយាយដើមមែនដូច្នេះញោមឲ្យពរាជាឮតែប៉ុណ្ណឹងទេវតាបាត់ខ្លួនទៅវិញទៅពរាជាឲ្យគេទៅហៅតណ្ណបាលចូលវាំងតណ្ណបាលមិនខ្ចីចូលមិនហ៊ានចូលឯងស្លៀកស្លឹកឈើទៅចូលធ្វើអីបានពរាជាបញ្ជូនអាសពុតល្អល្អទៅឲ្យស្លៀកហើយចូលមកដល់ក្នុងវាំងមកពរាជាសុំទិញបន់អត់លក់ឲ្យ100អត់លក់ឲ្យ1000អត់លក់ឲ្យ10000អត់លក់លក់បន់អស់ទៅខ្ញុំព្រះអង្គជាតិក្រោយនៅតែក្រទៀតអដែលតទៅមុខនៅក្រទៀតអដែលអញ្ចឹងអត់លក់ទេទុកបន់នឹងឲ្យវាមានគេឯងតទៅមុខព្រះជាថាបើអញ្ចឹងខ្ញុំសូមអនុមោទនាចំណែកបុណ្យផងបានហើយបានបើអនុមោទនាបានព្រោះអនុមោទនាអត់អស់ទេដូចភ្លើងទៀនចម្លងទៅទៀនមួយទៀតចម្លងចែកគ្នាភ្លឺចែកគ្នាឆេះអញ្ចឹងណាមិនមែនពលុតទៀននឹងទៅអុជទៀនថ្មីទេគឺចម្លងទៅវារីកកាន់តែខ្លាំងអញ្ចឹងបានដល់ព្រះជាបានអនុមោទនាកឋិននឹងហើយត្រេកអរជ្រះថ្លាក៏រំពឹងថាគាត់នឹងប្រហែលល្អហើយព្រោះសម្បីទៅទេវតាក៏ឲ្យពរវាដែរបើអញ្ចឹងរាប់អានវាទៅមិនខុសទេបកុលទ្របសម្បត្តិមានគោកបីតម្រៃសេះមាសពេជ្រកែវកងឲ្យដីធ្លីតាំងឋានៈតំណែងជាមហាសិទ្ធិបរហើយយីលបាយក្របាត់ហើយញោមធ្វើកឋិនម្ដងសពុតងូតមួយមកចូលគេលបាយក្រតែហ្មងដល់ឡបានជាសិទ្ធិអញ្ចឹងផ្អើលមនុស្សសិទ្ធិដូចតែក៏គេស្រឡាញ់រាប់អានគាត់នឹងដែរមកស្រឡាញ់រាប់អានគាត់ផ្អើលដល់ប្រអិនទៀតប្រអិនឯណោះចុះមកដល់សុំអនុមោទនាចំណែកបុណ្យជាមួយទៀតបរោះនឹងមានសតិមានបញ្ញាពិចារណារលឹកដឹងឲ្យប្រអិនអនុមោទនាបុណ្យហើយនិយាយប្រាប់ប្រអិនថា
ប្រអិនហើយខ្ញុំព្រះអង្គសូមប្រាថ្នាអនាគតជាតិប្រាថ្នា4យ៉ាងនឹងមុខប្រអិនហ្នឹងហ្មងប្រអិនថាណែឯងប្រាថ្នា4យ៉ាងប្រាថ្នាអីខ្លះថាទី1សូមកុំឲ្យខ្ញុំព្រះអង្គនឹងលុះក្នុងអំណាចស្ត្រីទី2កុំឲ្យមានប្រពន្ធពាលទី3កុំឲ្យមានមិត្តភ័ក្តិជាមនុស្សពាលទី4កុំឲ្យកំណាញ់ប្រអិនឆ្ងល់បដោយហើយអាម៉េចប្រាថ្នាខុសគេខុសឯងចុះមើលណែឯងនិយាយមើលព្រះអង្គឲ្យថាទី1កុំឲ្យលុះក្នុងអំណាចស្ត្រីពីជាតិមុនខ្ញុំមានប្រពន្ធស្អាតហើយខ្ញុំខ្លាចប្រពន្ធណាស់ខ្លាចគេមិនស្រឡាញ់ខ្ញុំទៅស្រឡាញ់អ្នកផ្សេងខ្ញុំថែគេខ្ញុំថ្នមគេទាធ្វើសិលគេមិនឲ្យធ្វើទាធ្វើបុណ្យគេមិនឲ្យធ្វើទាធ្វើទានមិនឲ្យធ្វើខ្ញុំក៏មិនហ៊ានជំនះជាងប្រពន្ធណាប្រពន្ធទាញទៅណាទៅណងហើយដល់ទៅពេលអត់បានសិលអត់បានបុណ្យអត់បានទានស្លាប់ទៅចោលទ្រព្យសម្បត្តិទៅនរកប្រែតគ្មានខ្មោចប្រពន្ធណាមកជួយខ្ញុំបានខ្ញុំរងទុក្ខលំបាករាប់លានសែនឆ្នាំឥឡូវរៀងឲ្យតទៅមុខបើបានប្រពន្ធកុំឲ្យប្រពន្ធចិត្តពៀលអីយ៉ាកុំឲ្យលុះក្នុងអំណាចស្ត្រីដល់ទៅទី2កុំឲ្យមានប្រពន្ធចិត្តពៀលចិត្តពៀលនឹងអាម៉េចថាប្រពន្ធនឹងមិនជឿសិលមិនជឿទានមិនជឿកម្មមិនជឿផលមិនមានសទ្ធាម្លោះហើយមិនឲ្យធ្វើបុណ្យមិនឲ្យសន្តាននាំគ្នាប្រព្រឹត្តអំពើបាបផ្សេងផ្សេងហើយគាត់បានប្រពន្ធពាលនឹងឯងធ្វើតែអំពើអាក្រក់ទីបំផុតស្លាប់ចោលទ្រព្យសម្បត្តិទៅកើតនរកប្រែតអស់កាលយូរឥឡូវលែងហើយលែងឲ្យមានប្រពន្ធចិត្តពាលហើយហើយចុះមួយទៀតណែឯងមិនឲ្យណែជួបមិត្តពាលឡងអាម៉េចព្រះអង្គហើយពីជាតិមុនខ្ញុំព្រះអង្គជាកូនជាងមាសមានទ្រព្យសម្បត្តិច្រើនណាស់រួចខ្ញុំព្រះអង្គទៅសែបគប់មិត្តភ័ក្ដិមួយក្រុមហ្នឹងគេមិនដែលប្របួលទៅបន់ទេគេប្របួលដើរលេងលបែងអបាយមុខផ្សេងផ្សេងលបែងស្រីលបែងស្រាពៀនលៀភ្នាល់គ្នាដើរលេងហួសពេលវេលារួចធ្វើសិលធ្វើទានអីក៏អត់ដូច្នេះខ្ញុំគិតតែប្រព្រឹត្តលបែងតាមគេប្រអិនហើយស្រាប់តែស្លាប់ពីនោះមកព្រះអង្គទៅស្លាប់កើតកំណើតក្នុងឋាននរកប្រែតអស់កាលយូរមកកើតជាដេរិឆានតម្រាំបានមកមនុស្សវិញនេះយូរឆ្នាំណាស់បើអញ្ចឹងរៀងហើយបើមានមិត្តភក្តិសុំឲ្យបានមិត្តល្អចេះកុំឲ្យជួបមិត្តអាក្រក់វាមិនដែលនាំផ្លូវចម្រើនទេចុះមួយទៀតណែថាកុំឲ្យកំណាញ់នោះអាម៉េចបានលើកឡើងប្រាប់ថាបានជាខ្ញុំនឹងកំឲ្យកំណាញ់នឹងខ្ញុំអារឿងកំណាញ់ពីជាតិមុនធ្លាប់កើតជាសេដ្ឋីរួចខ្ញុំកំណាញ់ណាស់ណានាសុំទានណានាធ្វើបុណ្យអីមិនដែលលះបង់100មរៀលទេលោកអើយស្រាប់តែដល់ថ្ងៃស្លាប់គ្មានយកមាសអីបានមកជីមកហ៊ុនលុយ100មរៀលអីទៅទេស្លាប់មកមកទៅទេទ្រពទុកឲ្យគេអ្នកនៅរស់គេចាយវាយទ្រពខ្ញុំទាំងអស់ខ្ញុំមកទៅទេហើយដល់តែមកទៅទេអត់មានពូជបុណ្យឯកាជាមនុស្សខ្ញុំទៅរងទុកលំបាកក្នុងនរកប្រែតអស់កាលយូរបានជាប្រាថ្នាកុំឲ្យកំណាញ់ណែជាស្ដែងជាតិនឹងលោកបើខ្ញុំបានជ្រះថ្លាក្នុងខណៈចិត្តទី1យកសម្ពុតនឹងទៅចូលប្រអិននឹងចោះមកនិមិត្តកែវ7ប្រការថ្លាក្នុងខណៈចិត្តទី2ខ្ញុំនឹងត្រូវបានធ្វើជាស្ដេចខ្ញុំមិនព្រមសោះខ្ញុំជ្រះថ្លាក្នុងខណៈចិត្តទី3ទៅហើយអញ្ចឹងហើយបានខ្ញុំបានត្រឹមតែមហាសេដ្ឋីប៉ុណ្ណឹងយើងមើលកដេះគ្រាន់តែកំណាញ់ឡើងសាន3ដងធ្លាក់បុណ្យមកត្រឹមសេដ្ឋីបាននៅនឹងប្រាប់ប៉ុណ្ណឹងដោយសារតែរឿងកំណាញ់ហ្នឹងបានខ្ញុំធ្លាក់ពីអាលៀបខ្ពស់មកបានអាលៀបទាបប៉ុណ្ណឹងហ្នឹងអញ្ចឹងអនាគតទៅសូមកុំឲ្យកំណាញ់ទៀតប៉ានក៏ត្រេកអររីករាយជ្រះថ្លាដល់គាត់នឹងប៉ានត្រឡប់ទៅវិញគាត់អស់អាយុពីហ្នឹងស្លាប់ទៅទៅកើតក្នុងឋានយាមាឋានដោះសិតឋានតាវតឹងហើយតទៅមុខទៅកើតក្នុងឋានដោះសិតអស់កាលយូររងចាំព្រះសិអាមេត្រីយកខ្ញុំដល់តែព្រះសិអាមេត្រីត្រាស់ដឹងឡើងគាត់ចោះត្រឡប់មកវិញហើយដល់តែចោះមកពេលនោះមានព្រះជាមួយអង្គពនាមមណ្ឌលរាជាព្រះជានោះសោយសម្បត្តិនៅស្រុកមនុស្សនេះនៅក្នុងនគរមណ្ឌលវតីគាត់មកចាប់កំណើតកូនស្ដេចនឹង
មិនយូរប្រមាណព្រះជានោះក៏សោយទីវង្គតទៅប្រគល់ទ្រព្យសម្បត្តិឲ្យកូននឹងកូនឡើងគ្រងរាជសម្បត្តិគឺតួអង្គតនបាលនឹងបានសោយរាជសម្បត្តិក្នុងសម័យព្រះសិហាមេត្រីស្រាប់តែសោយរាជសម្បត្តិបានមួយរយៈព្រះសិហាមេត្រីក៏ត្រាស់ដឹងឡើងដល់តែត្រាស់ដឹងឡើងហើយជ្រះថ្លាស្ដាប់ធម៌នឹងលះបង់ទ្រព្យសម្បត្តិនឹងចូលទៅសាងភ្នួសបួសជាអហេភិក្ខុបានសម្រេចធម៌ជាន់ខ្ពស់និព្វានផុតទុក្ខភ័យក្នុងសម័យកាលនោះឯងហើយបានទេវបុត្រនឹងនិទានរឿងប្រាប់ព្រះមហាមោគ្គលានព្រះមហាមោគ្គលានជ្រះថ្លាពុនពេកចុះមកថ្វាយអង្គមសួរព្រះបបពិតព្រះអង្គដោយចម្រើនអ្នកធ្វើកឋិនបានអានិសង្ឃយ៉ាងម៉េចខ្លះទៅព្រះអង្គព្រះពុទ្ធសម្ដែងប្រាប់ថាអ្នកធ្វើកឋិននឹងសុរូបតាមានរូបក៏ល្អសវណ្ណតាមានពណ៌ក៏ស្រស់សសន្ឋានាសន្ឋានទ្រង់ទ្រាយក៏ល្អតកបញ្ញាវិសារតោមានបញ្ញាក៏ច្រើនចក្រវតរាជាហោតិនឹងបានជាស្ដេចចក្រពតឬក៏ជាអ្នកធំជាអាយដមជាលោកជំទាវហើយមួយទៀតនឹងបានជាអហិភិក្ខុឧបសម្បទាមិនតែប៉ុណ្ណោះទ្រព្យសម្បត្តិរបស់បរោះនោះចោលមិនលួចទឹកមិនលិចភ្លើងមិនឆេះអ្នកដែលធ្វើកឋិននោះមិនងាយស្លាប់ពាក់កណ្ដាលអាយុទេបើមិនទាន់អស់អាយុខៃមិនងាយស្លាប់ទៅណាក៏គេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរសំបីទេវតាក៏ជួយថែរក្សាការពារមនុស្សនេះមានរូបឆោមលោមពណ៌ល្អហើយមិនខ្វាក់មិនខ្វិនមិនខ្វងមិនថ្លង់មិនក៏មានសតិបញ្ញានឹងក្លាយជាអ្នកប្រាជ្ញរាជបណ្ឌិតមិនកើតតកូលថោកទាបមិនទៅអបាយភូមិមោគលានឲ្យចុះអ្នកបានឃើញហើយតើសម្បត្តិរបស់តណ្ណបាលនោះហើយគឺជាអានិសង្ឃរបស់កឋិនអូព្រះអង្គនៅនេះព្រះអង្គដឹងទៀតបានព្រះអង្គសម្ដែងជ្រះថ្លារឿងរ៉ាវនេះញោមគិតមើលចុះឃើញនេះអ្នកចូលកឋិនជាមួយគេក៏វាមិនឥតប្រយោជន៍ដែរឲ្យតែចិត្តជ្រះថ្លាសំខាន់ចេតនាហੰភិក្ខវេបញ្ញវទាមិមនាលភិក្ខុទាំងឡាយតថាគតពលថាបុណ្យអាស្រ័យចិត្តអាស្រ័យចេតនាបើចិត្តជ្រះថ្លាសំបីតសាដក1ឬក៏បច្ច័យលុយកប្រាក់100មរៀលអង្គមួយចានក៏បានបុណ្យរាប់មិនអស់ដែរអញ្ចឹងប្រយ័ត្នចិត្តណាញោមហើយតែចិត្តហែកឋិនទៅមុខកញ្ញូវវវកើតឡើងមកមានមុខកញ្ញូវមានទ្រព្យសម្បត្តិច្រើនប៉ុន្តែមុខកញ្ញូវដូចមានស្ដេចមួយអង្គនោះស្ដេចនោះមានឫទ្ធិអំណាចខ្លាំងប៉ាកែណាមានដេជះបារមីខ្លាំងប៉ុន្តែស្ដេចនោះមុខកញ្ញូវមុខខ្មៅហើយកញ្ញូវមុខវាថាឃើញក្មេងល្មមឃើញយំបដ ாய் វាខ្លាចមុខស្ដេចនោះមុខអាក្រក់ហើយគេសួរថាឲ្យបបកម្មអីស្ដេចនឹងបានជាមុខអាក្រក់ម្លេះពីជាតិមុនធ្វើកឋិនហើយដល់ល្កាត់ជាអ្នកក្រមកហែកឋិនគេមកចូលគេអត់មានអីយកភ្លុកតម្រៃប្រប៉ិនមេដៃអង្គុយឆ្លាក់ធ្វើម្ពងមជុលឆ្លាក់បានដាក់មជុលក្នុងនឹងហើយកាន់មកហែកឋិនគេសបាយណាស់អនុមោទនាសាធុកំពុងរីករាយជ្រះថ្លាសោមនោះមានតែពួកជើងខលគេថាណាដឹងកឋិនស្អីរាប៉ិនមេដៃធ្វើឯងហែកឋិនណាចេះខ្មាស់គេហ៎ជាខ្មាស់គេប្រប៉ិនមេដៃធ្វើឯងមកហែកឋិននឹងគេដែរដល់គេថាឲ្យលឺពេញពេញទៅជាអញ្ចឹងអាជ្រះថ្លានោះវាបាត់បដោយទៅខឹងហ្មងនោះខឹងឆេវហ្មងនោះអញក៏មកជាប់ហែកឋិនអញវាយផ្អើលគេនឹងឥឡូវនឹងអញកំពុងតែក្រអត់លុយហើយវាមកថាអញ្ចឹងឲ្យទៀតនោះណោះឲ្យទ្រាំញោមមុខញោមមាត់ទៅខំទប់មុខទប់មាត់ឲ្យកញើទៅខឹងមុខក្រហមថ្លែអញ្ចឹងទៅលែងជ្រះថ្លាហ្មងអាមកថាអញ្ចឹងទៀតហែកឋិនទាំងមុខកញើវេកឋិនទាំងមុខកញើចប់កឋិនទាំងមុខកញើទៅផ្ទះវិញមុខកញើអាដែលមានអីញោមមកឲ្យរឿងប៉ុណ្ណឹងបានជាស្លាប់កើតស្លាប់កើតមកជាតិនឹងបានកើតជាស្ដេចនឹងគេថានឹងឯអានិសង្ឃជ្រះថ្លាធ្វើកឋិនប៉ុន្តែអាមុខកញើនឹងមកពីដាំពូជកញើកាលនោះអញ្ចឹងដែរបើអញ្ចឹងញោមយល់ទេកុំដាំមុខកញើអីណាញោមលោកទេមិនប្រុសដោយសំឡមិនឆ្ងាញ់ក៏ដោយថ្ងៃក្តៅក៏ដោយព្យាយាមមកញឹមណាញោមអាត្មាចូលចិត្តមើលយាយយាយឲ្យញឹមស្អាតស្រស់យាយយាយចាស់ចាស់ឲ្យស្មាតោបាក់ថ្មិញផងថ្ពាល់ខតផងបើគាត់យំគាត់ពេបអាក្រក់មើលឡា
ឃើញគាត់ពេបទៅភ្នត់មាត់ពី3ភ្នត់មកខាងហូរទឹកភ្នែកផងអីផងដូចអាណោចអាធំដូចសង្វេគកំសត់តែញោមអញ្ចឹងហើយបើយាយចាស់ប៉ុណ្ណាដែរបើគាត់អាញឹមមើលទៅនៅតែស្រស់នៅតែស្អាតអញ្ចឹងព្យាយាមអាញឹមឲ្យស្រស់ឃើញមើលមុខចំគ្នាអាញឹមបន្តិចដាក់គ្នាអញ្ចឹងទៅដើម្បីឲ្យកើតជាតិណានាក៏មុខស្រស់ហើយចាអញ្ចឹងបនកថាសំដែងតាមរយៈនីតិជាធម្មាជាបុគ្គលិយថិតឋានឲ្យញោមស្ដាប់ប៉ុណ្ណេះសំគួរឲ្យម្ចាស់កថាក៏បានបនបានអានិសង្ឃអ្នកមកចូលរួមក៏បានបនអានិសង្ឃអ្នកមកចាត់ចែងដោយលោកគ្រូអាចារ្យក៏បានបនអានិសង្ឃអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកធំបាអាសាកន្ត្រឹមកត្រាក់ញាក់កន្ត្រាក់រំត្រំដីតន្ត្រីឆាយ៉ាំលបំលំជីកេស្រេចហោស្រេចហេពេញទឹកពេញដីអ្នកហែអ្នកហោមអមដំណើរអ្នកតាំងពីខាងចុងភៅជើងច្រានជើងឆ្នាំងចិត្តបលែផ្លែឈើអ្នកដាំអ្នកស្លន់អ្នកស្លុកបងប្រហុកបងអំបិលបងបិជែងទាំងចាស់ទាំងក្មេងរត់តុកកម្រើភឿបំរើប្រសងក្នុងកម្មវិធីបុណ្យអ្នកមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងក្នុងកម្មវិធីបុណ្យអ្នកខ្វល់ខ្វាយរត់ទិញសម្ភារៈសន្តិសុខសណ្ដាប់ធ្នាប់ស្រួលចរាចរណ៍សពបែបយ៉ាងបានបុណ្យបានអានិសង្ឃសពចម្រើនទាំងអស់គ្នាសូមឧទ្ទិសកុសលផលបុណ្យឲ្យបានដល់បុព្វការីជនដែលបាក់បែកចែកឋានទៅលោកខាងមុខទាំងញាតិរបស់ម្ចាស់បុណ្យទាំងញាតិរបស់ពុទ្ធបរិស័ទតងដូនតាមកកងចឹកចែសៅហៀទាអ៊ីពេកៅកងសៅអានអានអឹមសឹមខ្មោចមុនខ្មៅក្រួយ100ជាន់1000ជួ1000តម្រួតតាទុតជាទួតតាលាយលានាំគ្នាមកទទួលលទ្ធមនុញ្ញផលកសលផលបនសៅសម្បត្តិទឹកតាមប្រាថ្នានឹងជួយឲ្យពោឲ្យជ័យញោមប្រុសញោមស្រីពុទ្ធបរិស័ទតងរស់រៀនតែមានជីវិតនៅជួបតែសុខជួបតែចម្រើនកុំឲ្យមានជំងឺឈឺអាពាធបៀនរកទទួលទានមានបានកើតកាលវិលគុំតិចតិជុំរហូតតរៀងទៅអាយុឲ្យវែងហើយកុំឲ្យវង្វេងវង្វាន់ដោយសេចក្តីប្រាថ្នាការថ្លាថ្លែងសម្ដែងទេសនាសន្មតថាអេវ៉ាំង